បាទសូមអរគុណលោកអ្នកនាងកញ្ញាដែលបានស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយបាទសូមបងប្អូនរំប្រិមិត្តមកតាមដានជាមួយខ្ញុំបាទបាទអធិប្បាយក៏ដូចជាអានព័ត៌មានថ្មីថ្មីជូនដល់អស់លោកស្រីអ្នកនាងកញ្ញាឲ្យទទួលបានជ្រាបនៅរឿងរ៉ាវថ្មីថ្មីដែលក្តៅនៅក្នុងបណ្ដាញសង្គមផងដែរ នៅក្នុងអត្ថបទវីដេអូនេះខ្ញុំបាទសូមលើកនៅសំណេររបស់លោកយូរ៉ៃបានបង្ហាញអារម្មណ៍អាណិតដល់ក្រុមគ្រួសារលោកសុវណ្ណទ្ធីដែលមិនបាននៅជិតគ្នានិងលើកដៃសំពះសូមអង្វរដល់សម្ដេចពុកមេត្តាលើកឡើងទោសឲ្យផងបាទចឹងប្រិមិត្តជាច្រើននៅលើបណ្ដាញសង្គមនឹងប្រកាសជាស្គាល់ហើយលោកយូរ៉ៃលោកគឺជាជនជាតិបរទេសម្នាក់ ដែលបានមកស្នាក់នៅប្រទេសកម្ពុជាយើងអស់រយៈពេលជាច្រើនឆ្នាំមកហើយហើយលោកក៏អាចនិយាយភាសាខ្មែរបានយ៉ាងល្អទៀតផងជាពិសេសនោះលោកចូលចិត្តធ្វើការងារសង្គមជួយដល់អ្នកក្រលំបាកផងដែរឥឡូវនេះលោកយូរ៉ៃបានសរសេរនៅលើអាត់បាស្តេតហឺសូមសម្ដេចតេជោលើកឡើងទោសឲ្យលោកសវណ្ណទ្ធីផងចុះឥឡូវកុំឲ្យខាតពេលយូរប្រិមិត្តមកតាមដាននៅការលើកឡើងរបស់លោកយូរ៉ៃដូចតទៅ បាទបងប្អូនប្រកាសជាស្គាល់ហើយលោកយូរ៉ៃឬក៏ហៅថាយូរ៉ៃលីហ្វតដែលជាជនជាតិបរទេសម្នាក់ដោយលោកបានមកនៅស្រុកខ្មែរជាច្រើនឆ្នាំមកហើយហើយលោកក៏តែងតែចូលរួមយ៉ាងសកម្មនៅក្នុងការជួយដល់សង្គមខ្មែរយើងទៀតផងជាក់ស្ដែងនៅក្នុងគណនី Facebook ដែលមានឈ្មោះថាយូរ៉ៃលីហ្វតបានបង្ហោះសារថាសួស្ដីឆ្នាំបាទចូលឆ្នាំខ្មែរថ្ងៃទី1 ឆ្នាំនេះខ្ញុំសប្បាយចិត្តត្រឹមតែ 80% នោះទេបាទ 10% ខឹងនឹង COVID-19 ដែលធ្វើឲ្យជីវិតរបស់យើងមានការលំបាកជាច្រើនហើយ 10% ទៀតបាទមានអារម្មណ៍អាណិតគ្រួសារបងប្រុសសុវណ្ណទ្ធីដែលមិនបាននៅជាមួយគ្នាខ្ញុំសូមចូលរួមលើកដៃសំពះសូមអង្វរសម្ដេចពុកបាទសូមអធិស្ឋានលើកឡើងទោសឲ្យគាត់ បាទឲ្យគាត់ដែលបានធ្វើខុសដោយចៃដន្យសូមព្រះប្រទានពរដល់យើងទាំងអស់គ្នាបាទនេះគឺការលើកឡើងរបស់បាទលោកបាទយូរ៉ៃបាទអញ្ចឹងសង្ឃឹមថាសម្ដេចបាទតេជោក៏ដូចជាសម្រាប់ទុកទោសបាទដល់ក្រុមគ្រួសារលោកសុវណ្ណទ្ធីផងបាទសូមអរគុណនៅអត្ថបទខ្លីនេះបាទមានកំហុសឆ្គងយ៉ាងណាបាទសូមអធិស្ឋាន